អង់គ្លេសមានបំងវាប្រហារសងសឹកអ៊ីរ៉ង់ជំវិញការវាប្រហារនាវាជប៉ុនសម្រាប់ជួនជាតិអង់គ្លេសម្នាក់នាវាជប៉ុនដែលគ្រប់គ្រងដោយក្រុមហ៊ុនអ៊ីស្រាអែលសូឌីយ៉ាមារីតថែម នីវៀជប៉ុនដែលគ្រប់គ្រងដោយក្រុមហ៊ុនអ៊ីស្រាអែលសូឌីអាអមេរិកថៃមត្រូវបានវាយប្រហារដោយដ្រូនគ្មានមនុស្សបើនៅឯជុងសមិទ្ធអូមងកាលពីថ្ងៃទី29កក្កដាបានសម្លាប់ជនជាតិរូម៉ានីម្នាក់និងអង់គ្លេសម្នាក់អ៊ីស្រាអែលអង់គ្លេសព្រមទាំងសាររដ្ឋអមេរិកបានចាប់ប្រកាន់អ៊ីរ៉ង់ថានៅពីក្រោយការវាយប្រហារនេះគណៈតេអ៊ីរ៉ង់បានបដិសេធចំពោះការចាប់ប្រកាន់ដែលថាគ្មានមូលដ្ឋានក៏ប៉ុន្តែសេចក្តីរបាយការណ៍របស់សាព័ត៌មានរុស្ស៊ី Sputnik បានឲ្យដឹងថារដ្ឋាភិបាលអង់គ្លេសបានកំពុង នឹងត្រូវបានគេរាយការណ៍ថាមានការពិចារណានៅក្នុងជំរឹះជាច្រើនដើម្បីប្រឆាំងជាមួយនឹងអ៊ីរ៉ង់វិញហើយបានស្ដីបន្ទោះដាក់អ៊ីរ៉ង់ជាខ្លាំងចំពោះការវាប្រហារដោយយន្តហោះគ្មានមនុស្សបើកកាន់នីវីដឹកព្រៃនិមិត្តតំណាក់ត្មងជាមួយនឹងអ៊ីស្រាអែលហើយបានសំឡាប់ឆ្មាំល្បាតរបស់អង់គ្លេសម្នាក់ទីបយងតាមសារព័ត៌មានដេសានដែល Sputnik រាយការណ៍បន្ត យោងតាមប្រភពសម្មិនបញ្ចេញឈ្មោះរបស់ក្រសួងការបរទេសអង់គ្លេសបានឲ្យដឹងថាការវាយប្រហារដោយប្រព័ន្ធកុំព្យូទ័រអាចនឹងធ្វើឡើង។បើតាមប្រភពរបស់ក្រសួងការបរទេសអង់គ្លេសគឺពេលនេះកំពុងតែមានកំហឹងជាខ្លាំងដែលថាជនជាតិអង់គ្លេសម្នាក់ត្រូវបានសម្លាប់ដោយអ៊ីរ៉ង់ហើយវាបញ្ជាក់អំពីសញ្ញានិមប្រកាសណាមួយនៅក្នុងការមិនធ្វើអ្វីដែលជាការតបតតវិញនោះទេ។ហើយនៅយប់ថ្ងៃច័ន្ទទី2កញ្ញាគឺកងកម្លាំងពិសេស របបអង់គ្លេសបានត្រូវបានបញ្ជូនឲ្យទៅចូលរួមនៅក្នុងការស៊ើបអង្កេតជាមួយនឹង សម្ព័ន្ធមិត្តអាមេរិកលើនាវិយដឹកប្រេងនោះហើយនឹងធ្វើបេសកកម្មនានាផងដែរដែលមិនទាន់អាចបញ្ជាក់បានថាជាបេសកកម្មអ្វីនោះឡើយយ៉ាងនេះក្តីក្តីមេបញ្ជាការយោធាអង់គ្លេសត្រូវបានរាយការថាមានភ្នាក់ងារនៅក្នុងការវិយប្រហារប្រឆាំងជាមួយនឹងក្រមឧទៀមទាំងឡាយដែលនៅពីក្រោយដោយអ៊ីរ៉ង់នេះបងយងតាមសេចក្តីរាយការណ៍មួយទៀតរបស់សារព័បមាន Reuters ហើយប្រព័ន្ធផ្សព្វផ្សាយបានរាយការណ៍ថាចារកម្មអង់គ្លេសបានស្ថិតនៅក្នុងទីតាំងនៃចំណុចដែលត្រូវវិយប្រហារដោយ នៅនោះដើម្បីអាចនឹងចេញប្រតិបត្តិការតាមមួយទៀតផងដែរគឺបើតាមកងកម្លាំងពិសេសអង់គ្លេសនៅក្នុងតំបន់គឺទទួលបានបញ្ជាថាតើសម្លាប់ឬក៏ចាប់ជាបេសកកម្មមួយព្រោះបើតាមមន្ត្រីចារកម្មអង់គ្លេសដែលបានបញ្ជាក់ថាស្ថានភាពដល់ដំណាក់កាលនេះហើយគឺមិនត្រូវទុកអសកម្មភាពរបស់អ៊ីរ៉ង់បន្តទៀតនោះទេ តាកខឹងសម្ហាចਿੰញពីជួកកងតបនឹងក្រសួងការពិជាតិអង់គ្លេសគឺក្រោយពីនាយករដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson កាលពីថ្ងៃទី25ដដែលបានឲ្យដឹងថា រដ្ឋធម្មភាអ៊ីរ៉ង់គឺគួតតែទទួលខុសត្រូវចំពោះការសង្ស័យអំពីការវាប្រហារដ្រូនហើយអំពីវានិយោអោយក្រុងតេអ៊ីរ៉ង់ត្រូវតែគោរពសេរីភាពនៃការធ្វើនិវិចរលោកមារីចនស៊ុនបានមានប្រសាសន៍ថាខ្ញុំគិតថាអ៊ីរ៉ង់គួរតែប្រជុំជាមួយនឹងផលវិបាកនៅអវ័យដែលពួកគេធ្វើទទួលយកនៅអវ័យដែលរដ្ឋមន្ត្រីការបរទេសបានធ្វើផងដែរវាមិនអាចទទួលយកបាននោះទេនៅស្កាវាប្រហារដល់ខូខើមកលើនីយោពាណិជ្ជកម្មហើយមានជំនឿជាតិអង់គ្លេសមួយអ្នកត្រូវបានសម្រាប់ផងដែរនោះការវាប្រហារលើនីយោមើសឺស្ទ្រីត ក្រងដោយក្រុមហ៊ុនដែលមានមូលដ្ឋាននៅឡុងដ៍របស់មហាសិស្សអ៊ីស្រាអែលអ៊ីយ៉ាអូហ្វើត្រូវបានក្រសួងការបរទេសអង់គ្លេសព្រមទាំងលោករដ្ឋមន្ត្រីការប្រទេសអង់គ្លេសដូមីនីកាបានមានប្រសាសន៍ថាវាគឺជារឿងដ៏ក្រអប់បំផុតដែលខុសច្បាប់បំផុត ដែលចាំបាច់ណាស់អង់គ្លេសនឹងសម្ព័ន្ធមិត្តត្រូវតែមានផែនការនៅក្នុងការឆ្លើយតបហើយលោករ៉ាបក៏បានមានប្រសាសន៍ថាអង់គ្លេសគឺកំពុងតែធ្វើការជាមួយនឹងដៃគូអន្តរជាតិនៅលើបញ្ហាមួយនេះដើម្បីឆ្លើយតបចំពោះការវាប្រហារដែលមិនអាចទទួលយកបានឯកអគ្គរដ្ឋទូតអ៊ីរ៉ង់ប្រចាំនៅអង់គ្លេសក៏លោកមូសេនបាហាវ៉ាន់ត្រូវបានកោះហៅដោយរដ្ឋមន្ត្រីការបរទេសកាលពីថ្ងៃច័ន្ទម្សិលមិញនេះ ហើយលោកបានប្រាប់អ្នកការទូតថាអ្នកការទូតគ្រប់នោះឲ្យបញ្ឈប់សកម្មភាពជាបន្ទាន់នៅទង្វើទាំងឡាយណាដែលទីក្រុងតេរ៉ង់តែងតែព្យាយាមប៉ិនប៉ងបំផ្លិចបំផ្លាញទំនាក់តំនងសន្តិសុខអន្តរជាតិនិងសន្តិភាពអន្តរជាតិ យ៉ាងនេះក្តោដក្តីអ៊ីរ៉ង់បានបដិសេធដាច់អហង្ការចំពោះការទទួលខុសត្រូវចំពោះការវិប្រហារនេះហើយអ្នកនាំពាក្យរបស់រដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកសាអែតខាប់ទីសាដេបានបដិសេធថាអ្វីដែលជាការលើកឡើងទាំងអនោះគឺតតែជាការចោទប្រកាន់ដោយគ្មានមូលដ្ឋានរបស់ក្រុមប្រទេសអង់គ្លេសនិងអាមេរិកសម្រាប់លោកយល់ឃើញថាលបែងចោតនេះគឺវាមិនមានអ្វីថ្មីទៀតនោះទេអ្នកដែលត្រូវទទួលខុសត្រូវចំពោះការវិប្រហារគឺអ្នកដែលធ្វើ ហើយអ្នកដែលធ្វើនោះអាចចេញពីរបបអ៊ីរ៉ង់ដែលតែងតែរងចាំមើភាពឈ្លោះគ្នារវាងអ៊ីរ៉ង់និងក្រុមប្រទេសមហាអំណាចអ៊ីរ៉ង់ມັນមានអវិស្ថស្ថេរនៅក្នុងការការពារសន្តិសុខនិងផលប្រយោជន៍របស់ខ្លួនហើយនឹងឆ្លើយតបព្រៀមព្រៀមខ្លាំងខ្លាំងចំពោះការផ្សងព្រេងទាំង laina ដែលចង់ឲ្យមានការកាត់ឡើងនោះ មាសាストリートគឺជានាវាដឹកប្រេងដែលមានទម្ងន់ជាង28400តោននាវានេះមានកប៉ាល់បំងធ្វើដំណើរទៅកាន់ដាអេសាឡាមតង់ហ្សានីនិងសាអភីបអារ៉ាប់អ៊ីមរ៉េត ក៏ប៉ុន្តែនៅដំណើរផ្លូវនៅជុំសមត់អ៊ុំបងនិវៀមួយនេះរងនឹងការវាប្រហារដែលគេសង្ស័យថាចាញ់ពី drone គ្មានមនុស្សបើកដែលពុំមានលឺសម្លេងអវ័យទាំងអស់ប៉ុន្តែប្រភពសាស័យមួយចំនួនដែលនៅចិត្តហេតុការនោះនឹងកំពុងធ្វើដំណើរនៅកប៉ាល់មួយទៀតក្នុងចម្ងាយដល់5ម៉ាយពីនិវៀដែលរងនឹងការវាប្រហារនោះបានយកឃើញថាបច្ចុប្បន្ន drone មួយដែលបើកចាញ់មកវាប្រហារមែនហើយ drone នោះគឺមានសម្ឋានដោយជា drone របស់ក្រុមខ្ជិដៃរបស់អ៊ីរ៉ង់សូម្បីតែលោកនាយករដ្ឋមន្ត្រីថ្មីអ៊ីស្រាអែលដែរ ជាប្រទេសមួយមានគំនុំគំគួននឹងមិនដាច់ត្រូវសោះសំបីបន្តិចជាមួយនឹងអ៊ីរ៉ង់ពីលោក Nafthalibanet បានចោទប្រកាន់តៃអរ៉ង់ចំពោះការពាក់ព័ន្ធនឹងការវាប្រហារមួយនេះហើយលោកបានមានប្រសាសន៍ថាអ៊ីរ៉ង់គឺជាបុគ្គលតែមួយគត់ដែលបើកការវាប្រហារប្រជាជននៅនីវីសកម្មភាពដ៏កលលឿនរបស់អ៊ីរ៉ង់គឺគ្រោះថ្នាក់មិនមែនសម្រាប់អ៊ីស្រាអែលក៏ប៉ុន្តែដល់ផលប្រយោជន៍ទាំងមូលរបស់ពិភពលោកនៅក្នុងសេរីភាពនៃការធ្វើនីវីចរនិងពាណិជ្ជកម្មពិភពលោកអ៊ីស្រាអែលក៏បានរៀបការផងដាច់ជាមួយនឹងចារកម្មអង់គ្លេស dans saarat amerique អំពីការដាវទូតនេតិនៅក្នុងការវាយប្រហាររបស់អ៊ីរ៉ង់ទាំងលោក dominicarab និងរដ្ឋមន្ត្រីការបរទេសអាមេរិកបានមានប្រសាសន៍តបតចំពោះជំហររបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលហើយក៏បានធ្វើការចោទប្រកាន់ដោយគ្នាទៅលើអ៊ីរ៉ង់តែម្ដង សារព័ត៌មានអាមេរិកឯណោះបាននិយាយក៏ផងដែរឲ្យមានក្រុមសម្ព័ន្ធមិត្តរបស់ខ្លួនត្រូវតែឆ្លើយតបជាសម្ព័ន្ធភាពចម្ពោះកាវីប្រហារណាមួយប្រសិនបារអ៊ីរ៉ង់ធ្វើបែបនោះតែអ៊ីរ៉ង់ក៏បានក៏ហៅមន្ត្រីការទូតជាន់ខ្ពស់របស់អង់គ្លេសនៅទីក្រុងតេអរ៉ង់ព្រមទាំងប្រេសិតពិសេសកំពូលរបស់រូម៉ានីមកកាន់ក្រសួងការបរទេសរបស់ខ្លួនឲ្យបានឆ្លើយតបចំពោះការចោទប្រកាន់ទាំងអស់នោះវិញ ដោយថាការចូលប្រក័នទាំងឡាយមកកាន់អ៊ីរ៉ង់ឲ្យទទួលខុសត្រូវនោះគឺវាផ្ទុយគឺវាខ្លាញ់ៗគឺវិជាការបង្កហេតុទាំងអស់គឺអ៊ីរ៉ង់មិនចាប់ខ្លួនចូលទៅក្នុងអំពើដែលគេរៀបចំទុកនោះទេក្រុមអ្នកវិភាគមួយចំនួនបានលើកឡើងថាការវិបរាហានីនេះគឺជាភាពឆ្លួរទៅរកស្រមោលនៃสงครามរវាងក្រុមគូសត្រីទាំងពីរក្រុមដែលស្ថិតនៅលើទឹកដីនៃម័យចំបុពុរនៅក្នុងរយៈពេលប្រហែលខែចុងក្រោយនេះអ៊ីរ៉ង់ក៏ចោតអ៊ីស្រាអែលដែរថាធ្វើការវិបរាហាននៅទីតាំងមូឡាថាណនៃក្លែររបស់ខ្លួន ដែលធ្វើឲ្យរឿងរាយទាំងមូលមានភាពស្មុគស្មាញកាន់តែខ្លាំងឡើងហើយគូភៀកគីចេះតែបន្តពាក់មុខយ៉ាក់ដាក់គ្នាចំពេលដែលអ៊ីស្រាអែលមិនໄດ້មានបំណងនៅក្នុងការចង់ឲ្យដំណាក់ដំណងនៃការរំសាយអាវុធនុយក្លេអ៊ែរការតាមរយៈការចរចានីតិក្រុងវីយ៉ែនរវាងក្រុមមហាអំណាចទាញសាធារណរដ្ឋអាមេរិកនិងអ៊ីរ៉ង់ត្រូវគ្នាវិញនោះដែរ មានមន្ត្រីសមមិនបញ្ចេញអតស្ងាម្នាក់របស់អ៊ីរ៉ង់ប្រាប់សារព័ត៌មានຫນុយញូដែលជាទីភ្នាក់ងារសារព័ត៌មានអ៊ីរ៉ង់ឲ្យដឹងថាក្រុងតេរ៉ង់ពិចារណារាល់ការកម្រៀមគំហែងរបស់ក្រមប្រទេសនិងមន្ត្រីលោកខាងលិចក៏ដូចជារបបស៊ីនីសរបស់អ៊ីស្រាអែល ដែលតែងតែបញ្ចេញអ្នកឯកវិការខុសឆ្នោតហើយក្រុងវ៉ាសិនតននិងឡុងដ៍ត្រូវតែទទួលខុសត្រូវចំពោះផលវិបាកទាំងឡាយភាពតានតឹងរវាងក្រុមតៃរ៉ង់និងអ៊ីស្រាអែលកើតមានតាំងពីឆ្នាំ2018នៅពេលដែលអតីតប្រធានាធិបតីដូណាល់ត្រាំបានដ ਾਇ ចិញពីទឹកប្រមឿងនុយក្លេអ៊ែរឆ្នាំ2015រវាងក្រុមប្រជាជាតិមហាអំណាចនិងបានដាក់ទណ្ឌកម្មទៅលើរបបអ៊ីស្លាមអ៊ីរ៉ង់